ងមិនបានកាត់ទុកនិងស្រមោលខ្លួនឯងព្រោះដឹងច្បាស់ហើយមិនប្រកាន់ថាជាខ្លួនយើងឬជារបស់យើងឡើយយ៉ាងណាបើយើងដឹងនាមរូបអាស្រ័យនឹងបច្ច័យកើតឡើងមិនប្រកាន់ថាជាខ្លួនយើងឬជារបស់យើងក៏មិនមានកង្វល់ដូច្នោះដែរមនុស្សយើងខ្វាយខ្វល់កើតទុកហួងហែងជាមួយនឹងខ្លួនឯងសប្តាហ៍ថ្ងៃដោយកើតទុកខ្វាយខ្វល់ជាមួយនឹងស្រមោលអញ្ចឹងឯងហើយក៏មានរបៀបដូចជាឆ្មាស្រមោលតោអញ្ចឹងដែរព្រឹកនេះមានភ្លៀងកុំប្រញាប់ពេកអីសម្រាប់បន្តិចសិនចាំរៀងសឹមចេញទៅតែបើប្រញាប់ពាក់អាវភ្លៀងទៅណាឬនៅក្នុងជីវិតរឿងខ្លះត្រូវរងចាំមិនអាចចេះតែបានតាមចិត្តចង់ទេជារឿងពេលវេលាហេតុផលដូច្នេះត្រូវមានអំណត់ក្នុងការរងចាំរឿងខ្លះត្រូវប្រញាប់មិនអាចបង្អែបង្អង់ដំអកបានឡើយត្រូវព្យាយាមជំនះឧបសគ្គដើរទៅមុខពាក់អាវភ្លៀងគឺការប្រព្រឹត្តធម៌រក្សាចិត្តឆ្លងកាត់សេចក្តីទុក្ខមានទុក្ខទើបមានការប្រព្រឹត្តធម៌ពាក្យអាវភ្លៀងគឺការប្រព្រឹត្តធម៌រក្សាចិត្តក្នុងដំណើរឆ្លងកាត់សេចក្តីទុក្ខធម៌រមែងរក្សានៅអ្នកប្រព្រឹត្តធម៌ព្រោះមានទុក្ខទើបមានការប្រព្រឹត្តធម៌ព្រោះមានការប្រព្រឹត្តធម៌ទើបមានការរួចផុតចាកទុក្ខប្រាក់គឺជាបញ្ហាធំដុំមួយសម្រាប់អ្នកគ្រប់គ្រងផ្ទះជីវិតជាគូគ្រួងការខ្វះប្រាក់គឺម្យ៉ាងខ្វះដោយការប្រៀបនឹងអ្នកមានជាងខ្វះម្យ៉ាងទៀតដោយតណ្ហាមិនចេះគ្រប់ខ្លួនឯងប៉ុន្តែក្នុងពេលនេះចង់និយាយអំពីការខ្វះដោយអត់មានតែម្ដងក្នុងការបរិភោគចាយវាយប្រចាំថ្ងៃគឺដើម្បីបានអនុមោទនាការគង់ក្នុងព្រះភ្នោះនៃលោកម្ចាស់គ្រប់ព្រះអង្គទ្រទ្រង់នៅព្រះធម្មវិន័យឃើញមានការឆ្លោះគ្នារវាងប្តីប្រពន្ធជាច្រើនគូព្រោះមូលហេតុខ្វះប្រាក់នេះឯងទុក្ខានុបតិតន្តិគូតាស្មាអ្នកចតតិគូសិយាអ្នកចតុក្ខានុបតិតោសិយាមានតែមនុស្សល្ងងប៉ុណ្ណោះដែលមានការខឹងក្រោធស្អប់អ្នកដតីព្រោះថាគេធ្វើអ្វីៗមិនត្រូវចិត្តខ្លួនឯងមនុស្សឆ្លាតមានបញ្ញានៅពេលដឹងថាមិនត្រូវចិត្តកើតឡើងក៏មានស្មារតីហើយមិនកាន់ជើងចិត្តខ្លួនឯងក៏មិនកាន់ជើងអ្នកដទៃដែរគឺសម្មាទិដ្ឋិឃើញត្រូវថាអ្វីត្រូវកើតគឺរមែងកើតអ្វីត្រូវមានគឺរមែងមានដូចតែធម្មជាតិដទៃទៀតដូច្នោះឯងចិត្តយើងពេលខ្លះជាមារពេលខ្លះជាទេវតាពេលខ្លះជាមនុស្សធម្មតាពេលខ្លះណាជាសត្វមានសតិរលឹកដឹងរឿយរឿយជាចិត្តបរមត្ថមិនប្រកាន់ថាជាមនុស្សឬជាសត្វលះបង់កំចាត់អត្តានុទិដ្ឋិជីវិតជាប្រកដីនិងមានសេចក្តីសុខដែលឈ្មោះថាចិត្តដោយអត្ថាគិតចិត្តទាំងអស់គ្រប់ភូមិគឺកាមភូមិរូបភូមិអរូបភូមិសុទ្ធតែមានការដឹងអារម្មណ៍មិនមានអត្តាសត្វបុគ្គលណាដឹងរឿងក្នុងលោកឡើយរឿងលោកទាំងមូលគឺជាអារម្មណ៍របស់ចិត្តមាននៅក្នុងគំនិតដែលចិត្តបានគិតចិត្តតានុបស្សនាសតិប្បដ្ឋានមិនបានប្រកាន់ចិត្តគិតចិត្តដឹងអារម្មណ៍គឺជាការលះបង់នៅលោកទាំងពួងព្រោះលោកទាំងអស់សុទ្ធតែជាអារម្មណ៍របស់ចិត្តទេវតាក៏មានចិត្តដឹងអារម្មណ៍ខ្លាដំរីសុទ្ធតែចិត្តទាំងអស់ជាវិញ្ញាណធាតុគឺមិនមានអត្តាទូខ្លួនសត្វបុគ្គលណាឡើយមានតែទិដ្ឋិមានអ្នកប្រកាន់តួអញតែប៉ុណ្ណោះដើមឈើដែលងាប់ឬសទៅហើយទោះជាមានភ្លៀងធ្លាក់មកច្រើនមេជោគដីយ៉ាងណាគឺដើមឈើនោះមិនរស់ឡើងវិញឡើយ
ដូចគ្នាដែរពួកមនុស្សទេវតាដែលមានឧបនិស័យស្លាប់ហើយសូម្បីសម័យដែលព្រះពុទ្ធអង្គទ្រង់គង់ប្រជន្មនៅឡើយមានព្រះធម៌សម្ដែងដូចភ្លៀងយ៉ាងណាក៏មិនមានសទ្ធានៅក្នុងព្រះរតនត្រ័យដែរមិនមានវិវត្តោបនិស័យដើម្បីបានរួចចាកអំពីសង្សារទុក្ខបានឡើយ។